តិចតែមេទេគឺគុំមេតែចាប់គ្រប់ចៃយើងទទួលផលច្រើនបាទសួស្តីអ្នកទាំងអស់គ្នាដែលទៅតាមដាននិយមតាមដានវីដេអូដែលតាក់ទងជាមួយនឹងកសិកម្មថ្ងៃនេះសូមថតពីប្រកងម្ដងរាល់ដងយើងសូមថតតើពីមន់ពីទីអញ្ចឹងប៉ុន្តែលើកនេះយើងសូមថតជាការអញ្ចឹងប្រកងហើយវីដេអូនេះក៏អត់វែងដែរប្រហែលជាយ៉ាងយូរ5នាទីយើងសូមតាមដានទាំងអស់គ្នាកន្លែងនេះជាកន្លែងដែលស្រាប់ដាក់មេបាប្រកងដែលគាត់លក់មកគូតម្លៃវាគឺ10ដុល្លារដោយសារតែវាធំធំហើយហើយតាមពិតទៅថ្ងៃនេះចង់មកទិញកូនបកងយកទៅចិញ្ចឹមប៉ុន្តែដោយសារតែគាត់អស់ហលីងអស់កូនបកងទៅមិនសល់តែមេមេតែអត់តន់ដោយសារតែមេមេវាថ្លៃដែរមួយគូ10ដុល្លារអញ្ចឹងទៅតោះបានទិញជាមួយពេលក្រោយប្រហែលជាខ្ទង់ពាក់កណ្ដាលខែកងនេះធំធំហ៎ជាមួយដល់គ្នាវាមួយចូលបាយជីបមកខំធំមែនទេអត់កាច់តាមការប្រាប់របស់គាត់ថាចំណាយវាអត់ច្រើនមែនទេក្នុងការធ្វើអាងនេះអើនេះហើយការដែលចំណេញនេះគឺច្រើនហើយយមើលតោះគ្នាកន្លែងនេះកងធំមែនទេនោះសាច់ឥឡូវសាតាកូនបកងអស់ហើយចឹងមើលមេម្ដងនេះវាឡើងមេធំធំឥឡូវដើម្បីកុំមើលខាតពេលយូរយើងមើលកន្លែងចំបកងនឹងតែប៉ុណ្្នឹងសិនបាទយើងទៅមើលទិដ្ឋភាពទូទៅនៃកសិដ្ឋាននេះកន្លែងក៏ធំហ៎ហើយស្អស្បៃស្តីទាំងអស់កន្លែងនេះកន្លែងទុកដាក់មេកូនក៏ខ្ញោះនៅកន្លែងនេះហើយចំពោះកន្លែងនេះគឺកន្លែងដាក់កូនតូចតូចអាងគាត់ធំមែនទែនច្រើនអាងហើយឥឡូវយើងទៅមើលកន្លែងមួយទៀតដែរកន្លែងបកងធំនេះកន្លែងនេះប្រកងធំច្រើនហើយមើលទៅអស់គ្នានេះមើលដល់ទៅប្រកងកន្លែងនេះជាកូនដែលគាត់ទុកលក់សាច់ដែរលក់សាច់ហើយក៏ទុកធ្វើជាមេពូជដែរច្រើនមែនទែនបើមិនជឿលោកដៃទៅខាងហើយនៅច្រើនទៀតនេះវាចូលនៅក្នុងកន្លែងដេកវាអី
ពេលថ្ងៃជិះវាដេកទៅពេលជប់បានទៅស៊ីចំណីខ្ញុំមើលដល់គេហើយគេធំធំមែនទេមួយចូលប្រហែលជាមួយខំជាងចាប់អត់បានទេហើយដោយសារតែវីដេអូអត់ចង់ថតវែងយូរទេអញ្ចឹងសុំត្រឹមតែ5នាទីទេហើយមុននឹងបញ្ចប់សុំមើលកន្លែងនេះទូទៅបន្តិចកន្លែងនេះកន្លែងគាត់ចិញ្ចឹមកូនដាក់កូនប៉ុន្តែគាត់ថាអស់ហើយដោយសារតែគេមកកំងច្រើនយូរច្រើនទស្សនភាពទូទៅមួយអាងនេះគាត់ថាចំណាយខ្ទង់ប្រហែលជា70ម៉ឺនថ្លៃអាងទាំងថ្លៃអុកស៊ីសែននេះទៀតវាអាចចូលដល់ប្រហែលជា90ម៉ឺនអញ្ចឹងមួយអាងនេះប្រហែលជាចូល90ម៉ឺនដែរហើយថ្លៃភ្លើងជាប្រចាំអស់ច្រើនដែរបើសិនជាយើងដាក់ប្រើម៉ូទ័រតូចមួយអានឹងអាចថ្លៃភ្លើងអស់10000 20000ដែរខែហើយម៉ូទ័រហ្នឹងខ្ទង់តម្លៃ10000ជាងហើយដោយសារតែវីដេអូរៀងយូរដែរ5នាទីលើសហើយអញ្ចឹងសូមបញ្ចប់វីដេអូត្រឹមហ្នឹងហើយអរគុណច្រើនសម្រាប់អ្នកដែលតែងតែតាមដានមើល channel របស់ខ្ញុំដែលនិយាយអំពីកសិកម្មហើយកុំភ្លេចបើសិនជាអត់តន់ធ្លាប់ subscribe ឬក៏អត់តន់ធ្លាប់មើលវីដេអូទេហើយចង់បានវីដេអូថ្មីៗដែលស្ដីអំពីការចិញ្ចឹមសត្វជាពិសេសដូចការចិញ្ចឹមមាន់ចិញ្ចឹមទាទីទៀតនឹងមានការចិញ្ចឹមបកងក៏ដូចជាការចិញ្ចឹមពពែហើយនឹងគោដែរអញ្ចឹងសូមមេត្តាចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗក្រោយៗទៀតសូមអរគុណសូមជម្រាបលាទាំងអស់គ្នា